លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្ទរទៅទីនេះខ្ញុំបានសូមជម្រាបជូននៅមានទីកាព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រធាននាយតពុយសេនាការប្រកាសថានៅចាក់ចេញទីតំណែងនៅខែមេសាប៉ុន្តែមិនបានលំអិតពីការផាការបោះឆ្នោតឡើយកងសពសហរដ្ឋអាមេរិកនិងអង់គ្លេសបើកការវិប្រហាជាតិថ្មីពីដានាការទៅលើខេតហូដេដានៃប្រទេសយេម៉ែន ទីរ៉ាដាក់បង្រីកងទ័ពនៅតាមព្រំដែនក្រ ாய் ពីទូស៊ីបានបន្តការបាញ់ប្លង់មកលើទីតាំងនេះ លោកលោកស្រីអ្នកនាងកញ្ញាប្រិមមទ្រូតាសនិកជនជាទីគោរពប្រធានាធិបតីសេណេហ្គាល់លោក Mackissal បាននិយាយថាលោកនឹងបញ្ចប់អាណត្តិកាន់តំណែងរបស់លោកនៅខែមេសាខាងមុខនេះទៅតាមការគ្រោងទុកបន្តែលោកមិនបានផ្ដាល់កាលបរិឆេទថ្មីឡើយសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលគ្រោងធ្វើទៅនៅថ្ងៃអាទិត្យនេះ Ketussement <no> le <liebe> 2 avril de លោក Sal ដែលនឹងបញ្ចប់ការកាន់អំណាចពីអាណត្តិរបស់លោកបានប្រកាសពន្យាបေး l នៃការបោះឆ្នោតចំនួន10ខែដោយបានលើកឡើងពីជំ លូះដែលដោះស្រ័យមិនចាញ់ជុំវិញរឿងអ្នកដែលអាចឈឺឈ្មោះរបស់ឆ្នោតប៉ុន្តែផានការរបស់លោកត្រូវបានតុលាការធម្មនុញ្ញរបស់ सेने ហ្គាល់ចារណចូលថាជាអំពើខុសច្បាប់ថ្លែងទៅកាន់អ្នកយកព័ត៌មានការពិថ្ងៃប្រហោះតាមការផ្សាយផ្ទាល់តាមទូរទស្សន៍លោកសាលបាននិយាយថាលោកនឹងបញ្ចប់អនាគតរបស់លោកតាមការកោងទុកនៅថ្ងៃទី2ខែមេសាតែទោះយ៉ាងណាគេមិនច្បាស់ទេថាតើប្រធានាធិបតីថ្មី អាចនឹងត្រូវបោះឆ្នោតនៅពេលមុននោះឬយ៉ាងណាហើយទឡការធម្មនុញ្ញបានចែងបញ្ជាឲ្យរដ្ឋាភិបាលរៀបចំកាលប្រិឆេទថ្មីសម្រាប់ការបោះឆ្នោតឲ្យបានชัดតាមដែលអាចធ្វើទៅបានប៉ុន្តែរដ្ឋាភិបាលរបស់លោកសាលនៅតែមិនទាន់បានរៀបចំលោកសាលបាននិយាយថាលោកនឹងបើកិច្ចពិភាក្សាណានាជាមួយក្រុមមេដឹកនាំនយោបាយនៅសប្តាហ៍ក្រោយនេះ กองกำลังพันธมิตรរបស់สหរដ្ឋអាមេរិកនឹងចក្រភពអង់គ្លេសបានបើកការវាយប្រហារពីដែនអាកាសជាថ្មីទៅលើខេតហូដេដានៅ phía ខាងជើងនៃប្រទេសយេម៉ែនកាលពីល្ងាចថ្ងៃព្រហស្បតិ៍ ហេតុការផ្ទុះចំនួន4និងសម្លេងយន្តហោះប្រយុទ្ធត្រូវបានគិលឺនៅពេលនោះនេះបើតាមអ្នករាយការនៃក្រមសព្វផ្សាយបរាមានចិនដែលស្ថិតនៅទីនោះរហូតមកដល់ពេលនេះនៅមិនទាន់មានការអត្ថាធិប្បាយភ្លាមភ្លាមទេពីសហរដ្ឋអាមេរិកអង់គ្លេសនិងពីភាគីអ៊ីស្រាអែលភាពតានតឹងដែលបានកើនឡើងនៅសមុទ្រក្រហមគឺជាការរៀបដាល់នៃលទ្ធផលចំនួនរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលដែលបានផ្ទុះឡើងកាលពីខែតុលាឆ្នាំ2023 ក្រុមហ៊ូទីដែលជាអ្នកគាំទ្រយ៉ាងរឹងមាំរបស់ប៉ាឡេស្ទីនបានធ្វើសកម្មភាពយោធាប្រឆាំងអ៊ីស្រាអែលក្នុងនោះរួមមានការវាយប្រហារដោយដ្រូននិងមីស៊ីលទៅលើអ៊ីស្រាអែលឬលើនីវីដែលមានបណ្ដាញជាមួយអ៊ីស្រាអែលនៅក្នុងសម្ពាធក្រហម ក្រុមហ៊ូទីគ្រប់គ្រងផ្នែកដដ្ឋុមនៅភៀកខាងជើងយេម៉ែនក្នុងនោះរួមមានទាំងរដ្ឋធានីសាណានិងទីក្រុងកំពង់ផែហូដេដាផងដែរដែលស្ថិតនៅឆ្នេរសមុទ្រក្រហមដែលនៅទីនោះ12%នៃពាណិជ្ជកម្មពិភពលោកបានឆ្លងកាត់ការវាយប្រហារលើទឹកដីរបស់យេម៉ែនដែលជាលើកដំបូងចាប់តាំងពីឆ្នាំ2016មកបានបញ្ជាពីការអន្តរាគមផ្នែកយោធាជាលើកដំបូងរបស់សហរដ្ឋអាមេរិកដើម្បីឆ្លើយតបទៅនឹងការវាយប្រហារដោយ drone និង missile មកលើនាវាពី យុទ្ធកម្មកងទ័ពល្បាតព្រំដែនរបស់អ៊ីរ៉ាក់បានចាប់ផ្ដើមបញ្ជូនកងកម្លាំងរបស់ខ្លួនដាក់ពង្រាយអង់គភាពតបនិងកសាងប៉ុកថ្មីថ្មីនៅតាមតំបន់ភ្នំក្នុងស្រុកអាម៉ាឌីយ៉ានៃតំបន់រដ្ឋបាលដូហុកក្បែរព្រំដែនជាប់ជាមួយប្រទេសទុគីងារភៀកខាងជើងអ៊ីរ៉ាក់កាលពីថ្ងៃប្រហែល ទីបញ្ជាការកងតរល្បាតព្រំដែនរបស់អ៊ីរ៉ាក់បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាកងកម្លាំងមកពីកងពលតូចព្រំដែនទី1មានលទ្ធភាពរុលទៅមុខចំពោះទៅចំណុចសូនីក្នុងព្រំដែននិងបង្កើតប៉ះព្រំដែននៅទីនោះតុងជាតិអ៊ីរ៉ាក់ត្រូវបានគេបង្ហូតឡើងលើព្រំដែនអ៊ីរ៉ាក់ទូគីនៅត្រង់ចំណុច Shiladis នៃស្រុក Amadiyahs សិកានីថ្លែងការនោះបាននិយាយថាមូលដ្ឋានយោធាថ្មីនេះនឹងបពាក់ដោយបច្ចេកវិទ្យាទំនើបទំនើបដើម្បីការការពារព្រំដែនឲ្យមានប្រសិទ្ធភាពនិងប្រឈមចំពោះក្រុមអ្នកក្រៅច្បាប់ការដាក់ពង្រាយกองតាប់ថ្មីនេះបានធ្វើទៅក្រោយពីទូគីបានបង្កើនប្រតិបត្តិការយោធារបស់ខ្លួននិងបាញ់ប្លោងទៅលើទីកន្លែងមួយចំនួននៅ phía ខាងជើងនៃប្រទេសអ៊ីរ៉ាក់ ទូគីបានបើកការវាយប្រហារឆ្លងកាត់ព្រំដែនជាច្រើនដងប្រឆាំងនឹងកងកម្លាំង PKK នៅភ ieck ខាងជើងអ៊ីរ៉ាក់ដែលនៅទីនោះកងកម្លាំង PKK បានកាន់ការគ្រប់គ្រងជាច្រើនហើយត្រូវបានគេຈັດទុកថាជាអង្គការភេរវកម្មពីសំណាក់សម្ព័ន្ធមិត្តលោកខាងលិចរបស់ទូគីក្នុងនោះរួមមានសហរដ្ឋអាមេរិកផងដែរចាប់តាំងពីຈํานวนបានផ្ទុះឡើងក្នុងឆ្នាំ1984មកមានប្រជាជនរាប់ពាន់នាក់បានស្លាប់បាត់បង់ជីវិត នៅថ្ងៃសប្តាហ៍នេះយោធានៅប្រទេសកូរ៉េខាងត្បូងនិងสหរដ្ឋអាមេរិកបានបកយុិនហោះបំបាំងកាយទំនៅក្នុងការធ្វើសមយុទ្ធយោធារួមគ្នាដើម្បីបាញ់ទម្លាក់មីស៊ីលរបស់សត្រូវដែលចូលមកនេះបតាមការអះអាងរបស់กองតពអាកាសកូរ៉េខាងត្បូងនេះជាការឆ្លើយតបមួយយ៉ាងច្បាស់ចំពោះការធ្វើទេស្មីស៊ីលនាពេលថ្មីៗនេះពីសំណាក់ប្រទេសកូរ៉េខាងជើង ប្រទេសកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលចំនួន6ជុំនៅឆ្នាំនេះដែលអ្នកចរានបំផុតមានមីស៊ីលលបឿនលឿនដែលអាចហោះបានក្នុងរយៈកំពស់ទាបដើម្បីយកឈ្នះលើប្រព័ន្ធការពារការពីមីស៊ីលរបស់គូប្រជែងក្រុមអ្នកវិភាគបាននិយាយថាប្រទេសកូរ៉េខាងជើងមានបំណងប្រាស្រ័យមីស៊ីលលបឿនលឿនដើម្បីវាយប្រហារលើនិវៀភ្តុកជន់ហោះរបស់អាមេរិកដែលចូលមកនឹងមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសជប៉ុនក្នុងពេលមានជំនួស លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទ្រុតិស្សនិកជនជាទីគោរពវត្តមានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទៅបានទេសនានៅទីនេះចាប់តាំងតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា